ែចិត្តស្និទ្ធគៀកកាយប្រឡាយធ្លាប់សន្យានឹងគ្នាយ៉ាងណាក៏មិនលែងដែលឲ្យនៅម្នាក់ឯងបែបនេះថ្ងៃនេះខ្ញុំឯកាពេលគ្មានអ្នកនៅចិត្តតើអ្នកមានធ្លាប់គិតចិត្តខ្ញុំជាចាប់ទេអ្នកបោះបង់ចោលខ្ញុំហើយទៅទាក់ទងគេធ្លាប់គិតដែរឬទេឈឺប៉ុណ្ណាខ្ញុំលែងត្រូវការស្នេហាស្នេហាឲ្យខ្ញុំឈឺចាំព្រោះនៅពីបាក់ជាងស្លាំពេលនឹកគេម្ដងម្ដងបេះដូងលែងស្ដាប់បញ្ជាទាមទារស្រ័យរកឈ្មោះមកទាំងរូបអូននេះដឹងខ្លួនបងចាក់ចេញទៅឆ្ងាយរូបពីដែលបងបានផ្ដឹងឲ្យអូនថែខ្លួនផងពេលគ្មានរូបបងនៅក្បែរមើលថែរក្សាបេះដូងបងសូមជូនពរឲ្យអូនឆាប់រកអ្នកថ្មីជំនួស
ដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច